សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញបងប្អូនអំពីរបៀបបង្កើត Channel YouTube សម្រាប់បងប្អូនរកលុយជាមួយ YouTube ក៏បានបងប្អូនសម្រាប់បង្ហោះវីដេអូជាឯកសាររបស់បងប្អូនចឬក៏ជាវីដេអូរបស់បងប្អូនសម្រាប់ទុកមើលថ្ងៃក្រោយថ្ងៃក្រោយទៀតក៏បានដែរបាទឥឡូវសូមបងប្អូនចូលមើលទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងលម្អិតនៅក្នុងវីដេអូនេះបាទបើសិនជាបងប្អូនអត់ទាន់មាន app YouTube ដែលនៅក្នុងទូរស័ព្ទបងប្អូនទៅចូលដំឡើងនៅក្នុងបើសិនជាបងប្អូន iPhone ចូល App Store បើសិនជា Android ចូល Play Store ដើម្បីដំឡើងកម្មវិធីចូលហើយចុច search យក YouTube មកហើយដំឡើងមកដោយសារខ្ញុំដំឡើងហើយបាទឥឡូវយើងចុចចូលបងប្អូនបើសិនជាបងប្អូនដំឡើងហើយចុចចូលមកតទៅទៀតវានឹងចូលផ្ទាំងអញ្ចឹងទាំងអស់ចឹងចឹងដូចចឹងមកហើយនេះបងប្អូនឃើញកន្លែងខាងក្រោមនេះគេដាក់ U នៅខាងក្រោមនេះបងប្អូននេះយើងបងប្អូនចុចមកបន្តមកទៀតបងប្អូននឹងឃើញផ្ទាំងបែបនេះដោយសារតែយើងអត់ទាន់មាន channel ទេអត់ទាន់មាន account គណនីរបស់ YouTube របស់យើងទេយើងត្រូវការបង្កើតមួយអញ្ចឹងបងប្អូនត្រូវចុចនៅកន្លែង sign in នេះ sign in នេះចុចចូលមកគេនឹងលោតបែបនេះបងប្អូនធ្វើតាមខ្ញុំមកតបទៀតគេនឹងសួរដល់មកដើម្បីឲ្យយើងដាក់ email ដាក់ email ហើយបើសិនជាបងប្អូនអត់អត់ទាន់មាន email ទេយើងត្រូវតែមាន email មួយដើម្បីដាក់នៅក្នុង YouTube ដើម្បីបង្កើត channel ហ្នឹងហើយបើបើសិនជាបងប្អូនអត់ទាន់មានទេបងប្អូនចុចកន្លែង create account នេះឥឡូវខ្ញុំនឹងបង្ហាញអំពីនេះមកចប់តែម្ដងបងប្អូនចាំទស្សនាម្ដងមួយម្ដងមួយទៅបងប្អូនបើសិនជាបងប្អូនមានហើយជាស្រ័យបងបើសិនជាបងប្អូនមានហើយបងប្អូនចុចអឺសារទៅមុខទៅដើម្បីដល់កន្លែងដែលខ្ញុំបង្កើតហើយបើសិនជាបងប្អូនអត់ទាន់មានអញ្ចឹងបងប្អូនអាចចុចជាប់ជាមួយនឹងខ្ញុំឥឡូវខ្ញុំចាប់ដើមតែម្ដង create account នេះតទៅទៀតបងប្អូនជ្រើសមួយមកគេយកយកលើមកបងប្អូន personal view តខ្លួនហើយបើខ្ញុំសូមបញ្ជាក់ផងដែរបើសិនជាបងប្អូនបង្កើតខ្ញុំចង់ឲ្យបងប្អូនបង្កើតឲ្យច្បាស់តែម្ដងបងប្អូនត្រូវយកប៊ិចនិងក្រដាសកត់បាទបងប្អូនយកប៊ិចហើយក្រដាសកត់នៅអ្វីដែលបងប្អូនបានបង្កើតនេះទុកខ្លាចក្រែងបងប្អូនភ្លេចអញ្ចឹងកុំឲ្យវាមានយើងងាយស្រួលដូចថាយើងមានរបស់យើងហើយយើងកត់ទុកវាពេលណាយើងភ្លេចយើងអាចបើកមើលកុំឲ្យថាយើងភ្លេចអញ្ចឹងណាអញ្ចឹងបងកត់ទុកឲ្យបើសិនជាបងប្អូនរកលុយជាមួយនឹង YouTube ថ្ងៃក្រោយបងប្អូនយករកលុយជាមួយ YouTube បងប្អូនអាចយកគណនីយក Gmail ហ្នឹងយកដើម្បីបង្កើត YouTube ហ្នឹងដើម្បីរកលុយបានអញ្ចឹងហើយខ្ញុំចង់គេថាបង្កើតជា standard តែម្ដងទៅយើងខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនដាក់ឈ្មោះខ្លួនឯងឈ្មោះខ្លួនឯងដែលត្រូវជាមួយអត្តសញ្ញាណប័ណ្ណចង់និយាយថាជារបស់ពិតរបស់យើងតែម្ដងដើម្បីជាប្រើប្រាស់ផ្ទាល់ខ្លួនតែម្ដងអានេះឈ្មោះបងប្អូនឈ្មោះអីបងប្អូនដាក់នឹងមកលើមួយមកហើយនេះខាងក្រោមនេះអានេះគេមិនអាចអត់បំពេញក៏បានដែរនេះប៉ុន្តែយើងដាក់លើមួយក្រោមមួយក៏បានដែរបងប្អូនឈ្មោះអីបងប្អូនដាក់នឹងមកកុំដាក់តាមខ្ញុំអីអានេះខ្ញុំចេះតែដាក់ទេអានេះខ្ញុំបង្កើតឲ្យបងប្អូនបានមើលទេបាទឥឡូវខ្ញុំសុំដាក់មួយដាក់ឈ្មោះបងប្អូនដាក់ឈ្មោះហើយបងប្អូនចុចចុច next ទៅមុខមកបន្តទៀតបងប្អូនដាក់ថ្ងៃខែឆ្នាំកំណើតដូចជានេះថ្ងៃឥឡូវនេះអាមួយនេះថ្ងៃនេះខែនេះឆ្នាំអញ្ចឹងបងប្អូនត្រូវដាក់ថ្ងៃខែឆ្នាំកំណើតជាមួយនឹងបងប្អូនតែម្ដងទៅដើម្បីងាយស្រួលហើយកត់ទុកសំខាន់កុំភ្លេចកត់ទុកផងបាទឥឡូវខ្ញុំដាក់កន្លែងណាដែលខ្ញុំត្រូវបាំងខ្ញុំនឹងបាំងបងប្អូនដើម្បីរក្សាឯកជនភាពអញ្ចឹងណាបងប្អូនដាក់ថ្ងៃខែឆ្នាំកំណើតហើយបងប្អូននេះកន្លែងអាកន្លែង gender នេះកន្លែងភេទនេះបងប្អូនអឺសិនជាបងប្អូនស្រីបងប្អូនយកលើមកនេះយក female មកបើសិនជាប្រុសយក male មកនេះបើសិនបងប្រុសដាក់ដូចខ្ញុំមកបើស្រីយកខាងលើមិញហើយចុច next មកហើយបន្តទៀតគេនឹងឲ្យបងប្អូនជ្រើសរើសសិនជាបងប្អូនអត់ចង់នេះអាខាងលើពីរនេះគេគេបង្កើតឲ្យយើងតែម្ដង Gmail របស់យើងគេបង្កើតគំរូឲ្យយើងតែម្ដងបងប្អូនចង់យកមួយណាក៏បានដែរហើយបើសិនជាបងប្អូនអត់ចង់យកទេចង់យកឈ្មោះខ្លួនឯងបងប្អូនចុចឲ្យខាងក្រោមនេះ create your own Gmail address នេះហើយយើងវាយបង្កើតរបស់យើងមកឥឡូវខ្ញុំដាក់ បងប្អូនដាក់ហើយនេះបងប្អូនយកតម្រងមកស្តៀងៗខ្ញុំមកបាទហ្នឹងបើសិនជាបងប្អូនបង្កើតបើអត់កើតទេដាក់ដូចអាគំរូដែលគេដាក់ឲ្យនោះយកតែម្ដងទៅបាទឥឡូវខ្ញុំចុចឥឡូវមកដល់កន្លែងគេបង្កើត password ខ្ញុំកន្លែង password នេះខ្ញុំសូមបញ្ជាក់ដូចថាជាគំរូ password នេះបងប្អូនត្រូវដាក់ឧទាហរណ៍ថាឈ្មោះបងអញ្ចឹងណាឈ្មោះបងបងប្អូនដើមដាក់ឈ្មោះអីក៏បានដែរចង់សេជាអក្សរប៉ុន្តែសំខាន់សេអក្សរធំមុនឥឡូវបងអញ្ចឹងបងប្អូនឃើញតម្រងខ្ញុំបង្កើតជាតម្រងណាបងប្អូនបងប្អូនត្រូវដាក់លេខសម្ងាត់ហ្នឹងធ្វើម៉េចអឺលេខ password ហ្នឹងធ្វើម៉េចឲ្យបាន8ខ្ទង់ឡើងបងប្អូនកុំដាក់ក្រោម8កន្លែងរោវាអត់ឲ្យទេវាតិវាខ្លីពេកណាបងប្អូនដាក់ពី8ខ្ទង់ឡើងមុនដំបូងអក្សរធំនេះដល់អក្សរ B អញ្ចឹងឃើញ B ធំហ្នឹងបងប្អូនឃើញដាក់មុនដំបូងអក្សរធំបន្ទាប់ទៀតអក្សរតូចបន្ទាប់ទៀតលេខបន្ទាប់ទៀតសញ្ញាហើយបងប្អូនដាក់អក្សរក្រោយទៀតក៏បានដែរបើដាក់ត្រឹមលេខក៏បានដែរសំខាន់ព្រោះ8ខ្ទង់ឡើងអានេះគឺខ្ញុំជាឧទាហរណ៍ដល់បងប្អូនទេណាបងប្អូនដាក់ហើយបងប្អូនចុច next ទៀតមកមកដល់មកដល់កន្លែងនេះបងប្អូនគេឲ្យបំពេញកន្លែងនេះបើសិនជាអត់ទាន់លោត Cambodia បងប្អូនជ្រើសរើស Cambodia កន្លែងនេះគេមានឲ្យចុចកន្លែងរូបនេះនេះប្រទេសកម្ពុជាបងប្អូនទៅចុចជ្រើសរើសកន្លែងប្រទេសកម្ពុជាដើម្បីបំពេញលេខឲ្យគេផ្ញើសារមកអានេះបើសិនជាបងប្អូនលោតដូចខ្ញុំហើយមិនបាច់ទេប៉ះតែលេខទូរស័ព្ទបងបងប្អូនវាយលេខទូរស័ព្ទបងប្អូនចូលអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទមួយបងប្អូនដាក់លេខទូរស័ព្ទហើយបងប្អូនចុច next ទៀតហើយវានឹងលោតលោតបែបនេះបងប្អូនទៀងមើលថាត្រូវហើយបងប្អូនចុចនេះទៀតលេខទូរស័ព្ទបងប្អូនទៀងមើលលេខទូរស័ព្ទនឹងត្រូវអត់ Gmail របស់យើងដាក់នឹងត្រូវហើយបងប្អូនចុច next ទៅមុខទៀតទៅទៀតបងប្អូនអូសដើម្បីមើលខាងក្រោមទៀតមកហើយបងប្អូនចុច I agree នេះតាមខ្ញុំមកបានហើយបើសិនវាអត់លោតសារផ្ទៀងផ្ទាត់ verify ជាមួយនឹងលេខទូរស័ព្ទដែលយើងដាក់បងប្អូនអាចចាំទៅផ្ទៀងផ្ទាត់ verify និងដាក់ passkey អ៊ីមែលរបស់បងប្អូននៅក្នុង Google ក៏បានដែរដើម្បីបំពេញព័ត៌មានលម្អិតដើម្បីថាជារបស់យើងហើយនឹងដាក់សោសុវត្ថិភាពសម្រាប់ថា Gmail ហ្នឹងរបស់យើងបងប្អូនត្រូវដាក់សោសុវត្ថិភាពដើម្បីខ្លាចគេ hack គេអីបានអញ្ចឹងណាអញ្ចឹងអានេះវាអត់ឲ្យយើងផ្ទៀងផ្ទាត់ទេយើងអាចគ្រាន់តែបង្កើត channel អានេះបានទេបងប្អូននេះបងប្អូនឃើញ channel មួយ Gmail យើងជាប់ក៏វាកន្លែងឃើញ load ដែរបងប្អូននេះឃើញ load ឃើញមាន Gmail មួយហើយនៃគេ create អឺ channel នេះ create channel នេះជាស្រ័យចុចខាងលើមកបងប្អូនចុចខាងលើចូលមកនេះកន្លែងនេះបងប្អូនឃើញគេដាក់រូបភាពឲ្យបងប្អូនដាក់ឥឡូវយើងដាក់រូបចូលនេះមកដើម្បីជ្រើសរើសរូបភាពឥឡូវដាក់បងប្អូនដាក់រូបភាពណាមួយក៏បានដែរឥឡូវខ្ញុំដាក់រូបភាពមួយសិនឥឡូវខ្ញុំដាក់រូបភាពនេះចុះហើយឈ្មោះនេះបងប្អូនចង់កែបងប្អូនចុចកន្លែងខ្មៅដៃនេះដើម្បីកែហើយគេកន្លែង handle នេះអាហ្នឹងជា link របស់ YouTube របស់យើងបងប្អូនដាក់ចង់ដាក់ចឹងនេះគេដាក់យ៉ាដាឡុងនេះបងប្អូនចង់ដាក់ចឹងក៏បានដែរបើសិនជាកែបងប្អូនអាចកែបានឡើយនេះហើយបងប្អូនចុច create មក create channel នេះវានឹងអូសយើងមកផ្ទាំងនេះយើងបង្កើតបាន create channel មួយហើយបាទអញ្ចឹងយើងបាន create channel មួយហើយហើយបើសិនជាបងប្អូនចង់ edit ទៀតបងប្អូនចូលកន្លែងនេះមកបងប្អូនឃើញកន្លែងនេះកន្លែងគេឲ្យដាក់រូបខាងក្រោយ cover photo របស់យើងនៅខាងក្រោយហើយកន្លែងនេះ edit ឈ្មោះបាទហើយកន្លែង description នេះបងប្អូន description នេះបើសិនជា channel បងប្អូនចង់កន្លែងហ្នឹងគឺគេមិនទាមទារណាស់ណាទេបើសិនជាបងប្អូនចង់ដាក់ក៏បានអត់ដាក់ក៏បានតែប៉ុន្តែពីច្រើនគឺគេដាក់ពណ៌នាអំពី channel របស់យើងហ្នឹងថតបង្ហោះអំពីអ្វីជា content អ្វីបើដើម្បីបង្ហាញដល់គេថាបងប្អូនចង់ដាក់អ្វីក៏បានដូចចង់រៀបរាប់ថាយើងបង្ហោះពីអ្វីអញ្ចឹងយើងនិយាយពីអាហ្នឹងមកដាក់ក្នុងហ្នឹងមកហើយចុច save មកហើយបើសិនជាអត់ទេអត់ក៏បានដែរបងប្អូនអត់ទាន់ដាក់ ខ្ញុំដាក់អញ្ចឹងគ្រាន់តែទុកសិនទេបងប្អូនចង់កែចាំថែមទៀតទៅបើអត់ដាក់ក៏បានដែរកន្លែងហ្នឹងបងប្អូនប៉ិនគេបញ្ជនគេដាក់ឲ្យដើម្បីឲ្យគេដឹងថាជាចូលមើលគេដឹងថា channel យើងនិយាយពីអីអញ្ចឹងណាកន្លែងនេះហើយកន្លែងនេះយើងដូរឥឡូវក៏បានចាំនេះក៏បានដែរបងប្អូនស្រាចិត្តបងប្អូននេះចុចតាកាមេរ៉ានេះដូរបានហើយបាទហើយនេះយើងបាន channel មួយហើយអញ្ចឹងបងប្អូនអាចអឺបង្ហោះវីដេអូបាននេះចុចបង្ហោះវីដេអូបងប្អូនចុចចូលកន្លែងនេះជាស្រ័យបងប្អូនចុចចូលកន្លែងហ្នឹងមិញគឺញ៉ាបោកមិញហ្នឹងហើយបងប្អូនចុច continue មកហើយចុចអនុញ្ញាតមកអនុញ្ញាតទៀតនេះអានេះជារូបថតដែលយើងថតទេបាទហើយបើសិនជាវីដេអូជាខាងនេះហាងវីដេអូ short ហើយយើងចុច continue មកដោយសារយើងអត់មានវីដេអូសញ្ញាបូកយើង add នេះមកនេះបងប្អូនជ្រើសរើសវីដេអូឬក៏រូបភាពយើងបង្ហោះរូបភាពក៏បានដែរប៉ុន្តែមិនយើងចុចឡើងវីដេអូយើងបង្ហោះវីដេអូមកបើសិនជាបងប្អូនវីដេអូប្តីដែលដូចជាខ្ញុំកំពុងថតនេះអាហ្នឹងអាហ្នឹងវីដេអូអឺវីដេអូវែងបាទវីដេអូដូចខ្ញុំកំពុងថតបង្ហាញបងប្អូននេះគឺជាវីដេអូប្រភេទវីដេអូផ្ដេកបាទអាហ្នឹងវីដេអូវែងយើងអាចថតអត់តែផ្ដេកអញ្ចឹងគេបង្ហោះចូលវីដេអូវែងហើយបើសិនជាបងប្អូនវីដេអូបញ្ឈរគេហៅ short ហ្នឹងគឺត្រឹម3នាទីចុះមកក្រោមអាហ្នឹងវាទាញចូលក្នុងវីដេអូ short ហើយបងប្អូនបាទហើយការបង្កើត channel របស់យើងជាមួយនឹង Gmail ហ្នឹងគឺបានហើយប៉ុន្តែបងប្អូនត្រូវបើសិនជាបងប្អូនរកលុយជាមួយនឹង YouTube YouTube វាអនុញ្ញាតពេញលេញហើយជាមួយនឹងប្រទេសយើងយើងអនុញ្ញាតពេញលេញហើយយើងអត់មានបញ្ហាដូចជាប្រើ location ក្រៅប្រទេសទេយើងអាចដាក់ប្រទេសណាក៏បានដែរឥឡូវយើងព្រោះដោយសារគេអនុញ្ញាតស្រុកយើងប្រទេសកម្ពុជាយើងហើយអញ្ចឹងបងប្អូនអាចបង្ហោះរកលុយក៏បានដែរជាមួយនឹង channel នេះយើងបង្កើតបានហើយបងប្អូនអាចអឺបង្ហោះវីដេអូបានហើយវីដេអូក៏មានតែប៉ុណ្្នឹងដែរបើសិនជាបងប្អូនមានចម្ងល់អ្វីតែពាក់ជាមួយការបង្កើត channel YouTube នេះបងប្អូនអាច comment នៅខាងក្រោមខ្ញុំនឹងឆ្លើយប្រាប់ហើយបើសិនជាពេញចិត្តសូមជួយ Subscribe ខ្ញុំអ្នកមួយផងហើយជួយ share វីដេអូមួយនេះដើម្បីចែករំលែកដល់បងប្អូនដទៃទៀតឲ្យគាត់បានដឹងអំពីរបៀបនៃការបង្កើត channel YouTube នេះបាទអរគុណសូមជម្រាបលា។